បាទ admin សូមលំអរកាយគោរពនឹងជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនយើងសាជាថ្មីទៀតហើយពុកម៉ែបងប្អូនយើងបាទថ្ងៃចាស់ផ្លាស់ទៅបាទថ្ងៃថ្មីក៏ចូលមកដល់ណាបងប្អូនយើងបាទហើយសម្រាប់ថ្ងៃថ្មីនេះផងដែរ admin ក៏មានតម្រុយថ្មីលេខល្អទៀតហើយណាបងប្អូនយើងបាទហើយតម្រុយ admin កាលពីម្សិលមិញគឺយើងបានចូលចំណាបាទថ្ងៃ27បាទយើងចូលចំបាន08ណាបងប្អូនយើងបាទហើយយើងបានចូលនៅក្នុងអូសទៀតបាទហើយទៅផ្ទៀងទឹកជាមួយនឹង admin ទាំងអស់គ្នាណាបងប្អូនយើងបាទ ម្សិលមិញ admin ឲ្យបងប្អូនយើងបាទ16បាទ37 08និង74បាទ3លេខ admin ឲ្យ183និង408បាទលេខអូស admin ឲ្យបងប្អូនយើងលេងអូសនៅខ្ទង់10គឺដូចជាអូសនៅខ្ទង់7បាទអញ្ចឹងយើងទៅទាំងទឹកបាទលទ្ធផលនៅម៉ោង4ជាមួយនឹង admin ទាំងអស់គ្នាណាបងប្អូនបាទហើយលទ្ធផលយើងមកហើយបងប្អូនយើងបាទសម្រាប់បាទថ្ងៃបាទថ្ងៃសៅរ៍បងប្អូនយើងបាទថ្ងៃសៅរ៍ចេញ4ជួរតែម្ដងណាបាទ admin សុំសេរីបន្តិចបងប្អូនយើងបាទដោយសារចេញ4ជួរបាទរៀងធំណាបាទរៀងធំបាទជួយ admin សុំសេរីបន្តិចណាបងប្អូនយើងបាទរៀងធំបន្តិចបាទបាទបងប្អូនយើងបាទអញ្ចឹងសម្រាប់លទ្ធផលយើងមកហើយបាទ admin សេរីរួចរាល់បាទបងប្អូនយើងបាទសម្រាប់ពោអាបាទថ្ងៃនេះបាទចេញ28បាទ2 3លេខចេញ347បាទពោហូ2លេខចេញ17 3លេខចេញ849បាទពោ B បាទ2លេខចេញបាទ08 3លេខចេញ165បាទពោ C 2លេខចេញ65 3លេខចេញបាទ081បាទពោ D 2លេខចេញបាទ05 3លេខចេញបាទ816បងប្អូនយើងបាទ admin ឲ្យ813បាទមក816បាទហើយលេខដែលយើងបានចូលណាបាទយើងចូលត្រង់នេះបងប្អូនយើងបាទ admin ឲ្យ08ណាបាទ admin ឲ្យ08គឺយើងបានចូលត្រង់តែម្ដងបាទហើយ10បាទ10 admin ឲ្យ16បាទមក17បាទយើងស៊ីមួយលេខទេបងប្អូនបាទបានឡើងចុះបានចូលណាបាទសម្រាប់តម្រុយរបស់ admin ហើយបងប្អូនយើងបាទបានអូសខ្ទង់ក៏ចូលដូចគ្នាសម្រាប់ខ្ទង់10របស់ admin ផងដែរបងប្អូនយើងបាទចឹងឃើញថាសម្រាប់មុខនេះគឺយើងបានចូលប៉ុណ្្នឹងទេហើយក៏សង្ឃឹមថាបងប្អូនយើងបានយកទៅផ្សងសំណាងក៏បានចូលទាំងអស់គ្នាណាបងប្អូនយើងបាទ admin ក៏សូមចូលរួមត្រេកអរផងដែរបាទចឹងតោះបាទយើងទៅផ្ទៀងផ្ទាត់លទ្ធផលនៅម៉ោង6បាទហើយម៉ោង6គឺយើងដូចជាអត់បានចូលទេបងប្អូនយើងបាទតែ admin នៅតែផ្ទៀងផ្ទាត់ចែកជូនបងប្អូនយើងដដែលណាបាទហើយបងប្អូនយើងបាទសម្រាប់ម៉ោង6នេះផងដែរបាទប៉ុស្តិ៍បាទប៉ុស្តិ៍ A 2លេខចេញ95 48 91និង68បាទ3លេខប៉ុស្តិ៍ A ចេញបាទហើយ465បាទ739បាទនិង135បាទ135បាទ admin ឲ្យ138បាទស៊ីមួយលេខទៀតបងស៊ី3លេខហើយបងប្អូនយើងបាទសម្រាប់ប៉ុស្តិ៍ B បាទ2លេខចេញ09 3លេខចេញ253បាទសម្រាប់ប៉ុស្តិ៍ C 2លេខចេញ53 3លេខចេញ092បាទប៉ុស្តិ៍ D 2លេខចេញ03 3លេខចេញ925បាទបងប្អូនយើងបាទហើយបាទសម្រាប់ប៉ុស្តិ៍ B ណា admin ឲ្យ08បាទម៉ូ09មើលបងប្អូនយើងបានឡើងចុះគឺចូលណាបាទសម្រាប់តម្រុយរបស់ admin បាទហើយយើងចូលបាននៅម៉ោង4មួយគ្រាប់ចូលត្រង់08តែម៉ោងនេះម៉ូ09ទៀតបងប្អូនយើងបាទហើយបាទយើងបានចូលដូចគ្នាបាទដោយសារ admin ឲ្យបងប្អូនយើងលេងឡើងមួយលេខចុះមួយលេខណាបងប្អូនយើងបាទហើយលេងតាម admin នឹងបានចូលហើយសម្រាប់តម្រុយណាបាទ admin តែងតែបាទបញ្ជាក់ជារៀងរឿយជារៀងរាល់ថ្ងៃផងដែរសម្រាប់ពីរលេខបាទលេខត្រង់របស់ admin បាទហើយបងប្អូនយើងគ្រាន់តែឡើងមួយលេខចុះមួយលេខទៅបាទនាងនឹងបានចូលហើយបាទនឹងហើយបងប្អូនយើងជាទីក្របាទសម្រាប់តម្រុយម្សិលមិញគឺយើងបានចូលតែប៉ុណ្្នឹងឯងហើយបងប្អូនយើងដែលបានយកតម្រុយ admin ទៅផ្សងសំណាងបានចូលបាទ admin ក៏សូមចូលរួមត្រេកអរផងដែរបាទហើយបងប្អូនយើងដែលអត់បានចូលក៏បាទ admin ក៏សូមចូលរួមសោកស្ដាយណាបងប្អូនយើងបាទហើយបាទហើយសម្រាប់ថ្ងៃថ្មីនេះផងដែរ admin ក៏មានតម្រុយថ្មីទៀតដែរបាទហើយក៏សង្ឃឹមថាបងប្អូនយើងស្រឡាញ់និងពេញចិត្តបាទហើយយកទៅផ្សងសំណាងក៏សូមឲ្យហេងហេងទាំងអស់គ្នាណាបាទចឹងបងប្អូនយើងដែលមកថ្មីថ្មីបាទមិនទាន់បានចុចជាក៏ដូចជាបើនៅសញ្ញាកណ្ដឹងណាបាទកុំភ្លេចចុចម្នាក់មួយទៅបងប្អូនយើងបាទដើម្បីងាយស្រួលតាមដានបាទហើយបងប្អូនយើងដែលបានចុចហើយក៏គ្រាន់តែឲ្យមេដៃមេជើង admin ម្នាក់មួយផងណាបងប្អូនយើងបាទដើម្បីជាការលើកទឹកចិត្តបាទតោះបាទ admin ដាក់តម្រុយចែកជូនតែម្ដងសម្រាប់ថ្ងៃថ្មីថ្ងៃអាទិត្យបាទថ្ងៃអាទិត្យនេះផងដែរបងប្អូនយើងបាទ admin ឲ្យបងប្អូនបាទពីរលេខលេងនៅខ្ទង់20ណា admin ឲ្យបងប្អូនយើងលេខ20បាទ admin ឲ្យ27បាទ27 10 16បាទ16បាទ69បាទហើយមកគ្រាប់ទៀត admin ឲ្យបងប្អូនយើងបាទអឺបាទឲ្យចិត្តណាចិត្តមកគ្រាប់បាទ admin ឲ្យ អឺ7បាទ73បងប្អូនយើងបាទហើយសម្រាប់បាទលេខបាទលេខត្រង់របស់ admin នឹងផងដែរបងប្អូនយើងកុំភ្លេចឡើងមួយលេខចុះមួយលេខដើម្បីរងណាបងប្អូនយើងបាទរងទៅបាទនឹងបានចូលហើយបាទហើយអត់ងាយមកត្រង់ទេសម្រាប់ពីរលេខរបស់ admin បាទស៊ីតែមួយលេខមួយលេខទេបងប្អូនយើងបាទអញ្ចឹងតោះបាទយើងចេះធ្វើរោខ្លួនឯងណាបងប្អូនយើងទាំងអស់គ្នាបាទអញ្ចឹងតោះបងប្អូនយើងបាទសម្រាប់លេខធំ admin ឲ្យបងប្អូនយើងបាទអឺ7បាទ7អឺ798ណាបាទឃើញថាអឺលេខហ្នឹងដូចជាខានមកយូរហើយបងប្អូនយើងបាទលេខហ្នឹងបាទ admin ឲ្យអឺពុកម៉ែបងប្អូនយើងកុំភ្លេចយកទៅគុណត្រឡប់ណាបាទសម្រាប់លេខធំបាទហើយមកគ្រាប់ទៀត admin ឲ្យបងប្អូនយើងបាទអឺ100បាទ169ណាបាទលេខហុងស៊ុយដូចគ្នាបាទ169គុណបាទហើយសម្រាប់លេខអូគឺ admin ឲ្យបងប្អូនយើងលេងចំនួន2ខ្ទង់ដដែលទេបាទ admin ឲ្យបងប្អូនយើងអូសនៅខ្ទង់20ណាសម្រាប់ថ្ងៃថ្មីនេះបាទអូសនៅខ្ទង់20ហើយនឹងអូសនៅខ្ទង់60បាទលេងនៅខ្ទង់60បាទលេងតែ2ខ្ទង់ទេបងប្អូនយើងបាទហើយយើងអាចអូសបានគ្រប់ប៉ុស្តិ៍តែម្ដងណាបាទតាមបងពុកម៉ែមកយើងស្រឡាញ់បាទយើងអាចបាទអូសប៉ុស្តិ៍ A ក៏បានបាទ B C D ក៏បានដូចគ្នាផងដែរបាទនឹងឲ្យបងប្អូនយើងជាទីគោរពបាទសម្រាប់ថ្ងៃថ្មី admin ក៏បានរិះរោចយកនៅតម្រុយលេខល្អបានប៉ុណ្្នឹងទេហើយក៏សង្ឃឹមថាបងប្អូនយើងបាទអឺស្រឡាញ់បាទយកទៅផ្សងសំណាងក៏សូមឲ្យបានហេងហេងចូលចំចំទាំងអស់គ្នាផងដែរបាទអញ្ចឹងនៅក្នុងការឲ្យតម្រុយនៅថ្ងៃថ្មីនេះផងដែរ admin ក៏បានបាទអឺសូមបញ្ចប់តែប៉ុណ្ណេះហើយនឹងបាទគោរពជូនពរបងប្អូនយើងបាទមានតែលាភមានតែជ័យសិរីសួស្តីបាទគ្រប់ក្រុមគ្រួសារបាទបងប្អូនយើងទៅណាមកណាក៏សូមឲ្យជួបតែសេចក្តីសុខនិងសេចក្តីចម្រើនទាំងអស់គ្នាបាទហើយរាល់ពាក្យពេចន៍ខុសឆ្គងលើលូត្រង់ណាដល់ប្រការណាមួយក៏សូមខន្តីអភ័យទោសផងណាពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទចាមិនសូមគោរពនឹងជម្រាបលាបាទមកជួបគ្នាក្នុងការធ្វើតម្រុយនៅថ្ងៃស្អែកតទៀតបាទមានសូមអរគុណបាទសូមសំណាងល្អទាំងអស់គ្នា។